ប្អូនស្រីម្នាក់យកអង្គមួយថង់មកសុំដូរយកថ្នាំដើម្បីព្យាបាលជំងឺឪពុកដែលឈឺនៅឯផ្ទះប៉ះចំអ្នកគ្រូពេទ្យចិត្តល្អក៏ធ្វើរឿងមួយដែលនឹកស្មានមិនដល់ហើយបានការសរសើរយ៉ាងខ្លាំងពិតជារឿងរ៉ាវមួយដ៏គួរឲ្យអាណិតខ្លាំងណាស់បន្ទាប់ពីក្មេងស្រីម្នាក់បានកាន់ថង់អង្គមួយថង់មកសុំដូរយកថ្នាំដើម្បីព្យាបាលជំងឺរបស់ឪពុកនេះបើតាមរៀបរាប់របស់កណិតនៃ Facebook មួយឈ្មោះអូស្រីពៅបានបង្ហោះសារថាអាណិតខ្លាំងណាស់ប្អូនស្រីតូចអាយុ8ឆ្នាំចេះណាស់យកអង្គមួយថង់មកដូរយកថ្នាំដើម្បីព្យាបាលអលឪពុកដែលឈឺនៅឯផ្ទះព្រោះគ្មានលុយខ្ញុំសួរចោះសួរឡើងទៅដឹងថាពិតជាក្រមែនខ្ញុំមិនបានទៅដល់កន្លែងគាត់រស់នៅឡើយតែដឹងថាគាត់មកទិញថ្នាំខ្ញុំរហូតតែគាត់មិនសូវមានលុយមកទិញទេហើយខ្ញុំតែងតែឲ្យគាត់រហូតតែមិនដែលបានសួរនាំព្រោះរវល់តែព្រឹកមិញនេះខ្ញុំអួលដើមកទឹកភ្នែកទាំងព្រឹកនិយាយមិនចេញឃើញទង្វើរបស់នាងបែបនេះតាមត្រឹមតែបានត្រឹមតែឲ្យលុយបន្តិចបន្តួចនិងថ្នាំដែលនាងត្រូវការហើយអង្គឲ្យនាងយកទៅផ្ទះវិញចុះហើយប្រាប់នាងថាបើឪពុកកូនត្រូវការថ្នាំមកផ្ទះមីងមីងនិយាយមីងនឹងមិនយកលុយទេនាងតបថាមីងឲ្យថ្នាំហាំច្រើនពុកឲ្យអង្គមីងខ្ញុំនិយាយមិនចេញក៏ច្រោអង្គនឹងថ្នាំបន្តិចបន្តួចហើយឲ្យនាងនាងក៏លើកដៃសំពះអរគុណហើយក៏រត់ទៅបានតែខ្ញុំស្ដាយមិនបានអានដឹងថានាងតូចនឹងឪពុករបស់គាត់នៅទីណានោះទេតែខ្ញុំសង្ឃឹមថានាងនឹងមករកខ្ញុំម្ដងទៀតហើយខ្ញុំនឹងទៅកន្លែងដែលនាងស្នាក់នៅខ្ញុំសង្វេគណាស់ជីវិតរបស់ខ្ញុំកំសត់ជាងយ៉ាងនេះ10ដងទើបខ្ញុំទប់ទឹកភ្នែកមិនបានតែមិនបានដឹងថានាងនៅទីណាសោកស្ដាយខ្លាំងណាស់សូមអរគុណនិងសូមជម្រាបលាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗអំពី Channel របស់ខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា